បងប្អូននេះគឺជាដើមកន្ទួតព្រៃបងប្អូនបាទដើមកន្ទួតព្រៃនេះខ្ញុំយកវាមកដាំនៅមាត់ស្រះឆ្នាំនេះជាឆ្នាំទី2ហើយបងប្អូនឆ្នាំទី2ហើយអញ្ចឹងឃើញថាដើមរបស់វាចូលធំតែប្រព័ន្ធមេជើងបាទប៉ុនមេជើងកាលដែលដាក់ដាំហ្នឹងឃើញថាវារួយស្លឹកអស់លេងហើយនៅរដូវប្រាំងហ្នឹងវាក្តៅខ្លាំងបាទវារួយស្លឹករួយអីអស់ខ្ញុំស្មានថាវាងាប់តែពេលវាអត់ងាប់ទេដាំហ្នឹងវាធន់នឹងអាកាសធាតុល្អដែរបាទដោយសារតែការដែលយើងដាំហ្នឹងវាបានចាប់ឫសបាទវាបានចាប់ឫសជាប់ទៅនឹងដីហើយប៉ុន្តែមុននឹងដាំហ្នឹងយើងជីលុងដែរបងប្អូនយើងជីលុងហើយយើងដាក់ជីរមាត់មាន់រមាត់គោអញ្ចឹងណាតែពេលហ្នឹងវាចាប់ឫសចូលក្នុងដីទៅរដូវប្រាំងពេលវារួយស្លឹកវាអត់ងាប់ទេបាទពេលរដូវវស្សាវាចាប់ដាំរួយស្លឹកមកវិញបាទហើយចំណែកខាងនេះគឺជាដាំដូងបងប្អូនបាទអញ្ចឹងដាំដូងហ្នឹងជាប្រភេទដាំដូងខ្មែរយើងបុរាណណាមានដាំដូងកោបឬក៏ដាំដូងតួអីអត់ទេគឺដាំដូងធម្មតាដាំដូងខ្មែរយើងពីបុរាណហ្នឹងហើយដោយសារតែម្ដាយខ្ញុំគាត់នៅភូមិម្នាក់គាត់ស្គាល់កន្លែងអ្នកដែលគេមានផ្លែដូងហ្នឹងផ្លែដូងហ្នឹងធំធំបងធំៗអាខ្លះសឹងតែចង់ប៉ុនបាត់លោកបាទធំមែនតើបាទអញ្ចឹងគាត់ក៏រោពូជដូងហ្នឹងយកមកបដោះខ្លួនឯងបាទដល់ពេលបដោះហើយបានចាប់ផ្ដើមដាក់ដាំវាតែមុននឹងដាំហ្នឹងយើងកាប់លុងសិនបងកាប់លុងដាក់ជីដាក់សម្រាមអីឲ្យវានៅនឹងឲ្យវាកាត់ទៅជីកំប៉ុស្តបាទកាត់ជីកំប៉ុស្តរួចហើយយើងដាក់ដាំដូងរបស់យើងហើយការពីដងនឹងមានរុក្ខជាតិផ្សេងផ្សេងមកមុខបន្តិចមកបន្តិចចឹងបងដោយសារតែដីនេះវាអត់សូវធំដែរដល់ពេលចឹងទៅយើងដាំវាមកមុខបន្តិចមកបន្តិចបាទហើយជាលក្ខណៈថាហូបជាលក្ខណៈគ្រួសារយើងណាបាទមិនជាលក្ខណៈលក់ដូរឬក៏ជីវកម្មទេបាទហើយចំណែកឯដើមតង្គៀបផ្ដាមហ្នឹងក៏មិនបានដាំទេហ្នឹងគឺកដោឬក៏សត្វស្លាបវាពំស៊ីមកស្រាប់តែវាជ្រុះគ្រាប់ជ្រុះអីទៅក៏វាដោះនៅក្បែររបងហ្នឹងឯងបាទនៅជិតរបងហើយឥឡូវនេះទៅបាន2ឆ្នាំឃើញថាមានផ្លែមានអីច្រើនដែរបាទពេញដើមមកផ្លែវាហើយក្នុងខែ6ខែ7នេះយើងមានផ្លែតាគៀបផ្ដាមហូបហើយបាទហើយអានឹងមានដូចជាប្រហែលដើមដែរឃើញតាមរបងប៉ុន្តែឃើញធម្មតាហ្នឹងតែមានផ្លែច្រើនជាងគេបាទហើយអានឹងតន់ល្មមហូបស្រួលបួលទេអានឹងតែក្តឹបទេបែរជាក្នុង2អាទិត្យឯទៀតផ្លែហ្នឹងគឺពេញបាទពេញហូបហើយយើងអាចយកទៅត្រាំក៏បាននិយាយត្រាំធ្វើជ្រក់ក៏បានហូបជាមួយអំបិលម្ទេសក៏បានប្រហុកក៏បានហើយយើងបុកជាមួយចេកខ្ចីបាទអញ្ចឹងខ្ញុំគ្រាន់តែនិយាយក៏លេបទៅមកដែរបាទបងប្អូនដែលធ្លាប់សាកមើលដឹងតែស្គាល់ហើយរសជាតិបាទតាគៀបផ្ដាមណាបាទហើយនឹងឯងវីដេអូហ្នឹងក៏ខ្លីប៉ុណ្ណឹងដែរមិនសូវជាវែងដែរបងប្អូនចង់បង្ហាញបងប្អូនព្រោះព្រោះពីអ្វីដែលមាននៅក្នុងនេះហើយចាំមើលខ្ញុំបន្តចាំមើលខ្ញុំដាំកន្ទួតព្រៃនឹងបានជោគជ័យបាទចាំមើលដាំវាធំស្រួលបួសិនចាំមើលខ្ញុំសាកមេឃបាទសាកមេឃវាហើយលក់ចែកជូនបងប្អូនដែលត្រូវការកន្ទួតព្រៃយកទៅដាំណាបាទព្រោះរុក្ខជាតិហ្នឹងវាខ្លាយទៅជារុក្ខជាតិតែកម្រហើយបាទបើយើងរកតាមព្រៃវាពិបាករកហើយសម័យចឹងមានតែយើងជួយដាំថែរក្សាការពារវាទាំងអស់គ្នាបាទដើម្បីកូនចៅយើងជំនាន់ក្រោយបានស្គាល់អីទៅទៅជាកន្ទួតព្រៃបាទថាប្រយោជន៍របស់វាក៏មានច្រើនដែរបងប្អូននៅក្នុងវីដេអូរបស់ខ្ញុំមួយទៀត